បាទគ្រប់ជាសួរដល់បាទអំពូមេមីងបាទទាំងអស់គ្នាបាទសារជាថ្មីបាទអំពូមេមីងណាបាទសម្រាប់ថ្ងៃទី12បាទខែ7ឆ្នាំ2026បាទអំពូមេមីងណាបាទយើងឈានមកដល់ការបាទបង្វិលកងបាទយកលេខសំណាងទៀតហើយបាទបងប្អូនទាំងអស់គ្នាបាទតាបងប្អូនបាទថ្ងៃទី12ខែ7ឆ្នាំ2026បាទបងប្អូនអរគ្នាបាទតាមុនឈានទៅដល់ការបង្វិលកងបាទនៅថ្ងៃទី12បងប្អូនយើងក៏លេខមកមើលបាទថ្ងៃទី11បន្តិចសិនបងប្អូនបាទថ្ងៃទី11របស់យើងបងប្អូនបាទតាបាទថ្ងៃទី11ថ្ងៃទី11នេះមកសម្រាប់លេខតំណរបស់យើងនឹងគឺយើងបានចូលច្រើនដែរពុកម៉ែបងប្អូនទាំងអស់គ្នាបាទស្ដាយតែ3លេខទេបាទស្ដាយតែលេខធំបងប្អូនអើយបាទស៊ីមកលេខមកលេខបងប្អូនបាទដល់ហើយបងប្អូនបាទស៊ីមកលេខមកលេខបងប្អូនបាទ095បាទវាចេញ094ឡើង2 3ប៉ុស្បងប្អូនទាំងអស់គ្នាបាទបាទឲ្យ434បាទវាចេញ3បាទ43វិញបងបងប្អូនទាំងអស់គ្នាបាទអូយលេខបាទថ្ងៃនេះដល់ហើយបាទបងបងប្អូនទាំងគ្នាបាទអានិយាយទៅ3លេខរបស់យើងគឺស៊ីមួយលេខមួយលេខសុតបណ្ដោយពុកម៉ែបងប្អូនទាំងអស់គ្នាបាទប៉ុន្តែបើលេខធំលេខតូចរបស់យើងវិញបាទគឺយើងចូលបានច្រើនបងចូលបានចំបាទ65ក៏ចំ28ក៏ចំបាទហើយលេខចូលអូក៏ចូលអូបាទអូ6ក៏អូ6បាទអូ20ក៏អូ20បងប្អូនទាំងអស់គ្នាបាទចូលដល់ហើយបងប្អូនទាំងគ្នាបាទថ្ងៃទី11នេះបងបងប្អូនទាំងគ្នាណាបាទបាទខ្ញុំក៏ជឿជាក់ថាបងប្អូនយើងប្រកាសជាបានចូលដែរបងប្អូនអរគ្នាណាបាទសម្រាប់ថ្ងៃទី11នេះបងប្អូនយើងទាំងអស់គ្នាបងប្អូនណាបាទតាបងប្អូនយើងបាទតាបាទបងប្អូនយើងដែលបានចូលបាទ admin ក៏សូមចូលរួមត្រេកអរបងប្អូនអរគ្នាណាបាទហើយបងប្អូនដែលអត់ទាន់បានចូលបងប្អូនបាទតាថ្ងៃទី12ហ្នឹងក៏បងប្អូនអាចយកទៅធ្វើការផ្សងសំណាងបានពុកម៉ែបងប្អូនទាំងអស់គ្នាបងប្អូនណាបាទតាខ្ញុំបញ្យល់បងប្អូនទាំងអស់គ្នាបាទតម្រុយយើងល្អល្អបងប្អូនបាទខ្លាចអីនឹងសៀខ្លាចអីនឹងឡាច់ពុកម៉ែបងប្អូនយើងទាំងអស់គ្នាបងប្អូនបាទសៀទុកមើលម្នាក់មួយទៅបងប្អូនបាទសៀរួចឲ្យដាក់អាទុកសញ្ញាកណ្ដឹងមួយទៅហើយសៀរួចឲ្យបងប្អូនសៀរួចឲ្យក៏បងប្អូនជួយជាវបាទជួយជាវនឹងចុច follow page ម្នាក់មួយទៅបងប្អូនទាំងអស់គ្នាបាទបងប្អូនបាទគឺងាយស្រួលបងប្អូនបើសិនខ្ញុំផុសអីមួយទៅគឺបងប្អូនយើងនឹងឆាប់នឹងងាយដឹងបងប្អូនយើងទាំងអស់គ្នាបងប្អូនបាទហ្នឹងហើយបងប្អូនគ្នាបាទតាបាទសម្រាប់ថ្ងៃថ្មីបងប្អូនថ្ងៃទី12បងប្អូនគ្នាបាទតាបងប្អូនសម្រាប់មុនជឿទៅដល់ការបាទបង្វិលកងបាទយកលេខសំណាងបាទនៅថ្ងៃទី12បាទបងប្អូនណាបាទសូមចិត្តពុកម៉ែបងប្អូនគ្នាបាទជួយ like ជួយ share ជួយបាទឲ្យបេះដូងឲ្យមានដៃម្នាក់មួយម្នាក់ពីរផងពុកម៉ែបងប្អូនយើងទាំងអស់គ្នាបងប្អូនណាបាទហើយស្ដាយបងប្អូនណាសម្រាប់បងប្អូនយើងដែលនៅតាម chat វិញបងប្អូនអើយបាទស្ដាយណាស់បាទបងប្អូនយើងលេខតាម chat បងប្អូនស្ដាយចេញត្រឡប់បាទចេញខុសប៉ុសពុកម៉ែបងប្អូនយើងទាំងអស់គ្នាបាទសម្រាប់ម៉ោង6កន្លះបាទចេញត្រឡប់ហើយចេញខុសប៉ុសទៀតពុកម៉ែបងបងប្អូនយើងទាំងអស់គ្នាបាទស្ដាយបងប្អូនបាទស្ដាយហ្នឹងហើយបងប្អូនណាបាទសម្រាប់ពុកម៉ែបងប្អូនទាំងអស់គ្នាដែលចង់បានលេខតាម chat អីសកុនតាមទឹកចិត្តទេបងប្អូនណាបងប្អូនអាចធ្វើការ chat ចូល page បានពុកម៉ែបងប្អូនទាំងអស់គ្នាហើយខ្ញុំឃើញបងប្អូនយើង comment ចង់បានលេខធំច្រើនបងប្អូនទាំងអស់គ្នាណាបាទបងប្អូនអាចធ្វើការ chat មកបានបងប្អូនបានលេខធំបងប្អូនបានលេខធំបងប្អូនដែលចង់បានលេខលេខធំយកទៅធ្វើការផ្សងសំណាងអីបងប្អូនណាបាទបាទគឺបងប្អូនអាច chat ចូល page មកពុកម៉ែបងប្អូនយើងទាំងអស់គ្នាបាទសម្រាប់លេខធំគឺខ្ញុំអត់យកសេវាថ្លៃទេបងប្អូនយើងទាំងអស់គ្នាបាទយកសេវាតិចណាបងប្អូនយកសេវាតិចតួចទេពុកម៉ែបងប្អូនយើងទាំងអស់គ្នាបាទបងប្អូនបាទខ្ញុំចង់ឲ្យតបងប្អូនយើងត្រូវត្រូវបាទហេហេទាំងអស់ទាំងគ្នាឯងពុកម៉ែបងប្អូនទាំងអស់គ្នាបាទហ្នឹងហើយបងប្អូនណាបាទតាបាទស្រាប់ការបង្វិលកងបាទយកលេខសម្រាប់បាទថ្ងៃទី12បងប្អូនបាទតាយើងឈានមកដល់ហើយបងប្អូនបាទតាយើងបាទបង្វិលបាទលើកទី1បាទសម្រាប់គ្រាប់ទី1បាទយើងចូលបានខ្ទង់អីគេបងប្អូនបាទយើងចាំអត់មួយទាំងអស់គ្នាទៅបាទលេខទីគ្រាប់ទី1បាទយើងចូលបានបាទចូលបានលេខ1ពុកម៉ែបងប្អូនយើងទាំងអស់គ្នាបាទយើងចូលបានខ្ទង់10តាបាទបង្វិលបាទលើកទី2បងប្អូនបាទតាយើងបង្វិលបាទជាលើកទី2បាទយើងចូលបានបាទលេខប្រហែលចេះបាទអាយ៉ាបាទបងប្អូនណាបាទចូលលើកចូលក្របដំបងបាទចូលបានលេខគូបណ្ដោយពុកម៉ែបងប្អូនទាំងអស់គ្នាបាទ11បងប្អូនបាទចូលបាន11បងប្អូនបាទតាបាទយើងបង្វិលបាទជាលើកទី2អរជាស្រ័យបាទបង្វិលជាលើកទី3សម្រាប់ក្របទី2បាទគឺយើងចូលបានលេខ9ចូលលេខ9បងប្អូនគ្នាបាទតាបាទយើងបង្វិលបាទជាលើកទី4បាទយើងបង្វិលបាទជាលើកទី4ពុកម៉ែបងប្អូនយើងទាំងអស់គ្នាណាបាទលេខ9នេះលេខប៉ុន្មានទេបាទលេខ9នេះលេខ3អាយ៉ាបាទ93 93 93បាទលេខហ្នឹងបាទដូចជាញឹកញាប់ដែរបាទចេញច្រើនដែរបងប្អូនណាបាទលេខសម្រាប់លេខក្រប93ហ្នឹងបាទតាមបងប្អូនគ្នាបាទតាយើងបង្វិលបាទជាលើកទី5បាទសម្រាប់ក្របទី3របស់យើងបាទលើកទី5បាទគឺយើងចូលបានលេខបាទយើងចូលបានលេខ2ពុកម៉ែបងប្អូនយើងទាំងអស់គ្នាណាបាទលេខ2បាទបងប្អូនគ្នាបាទតាបាទយើងបង្វិលបាទជាលើកទី6បាទយើងចូលបានខ្ទង់20បាទជាមួយយើងចូលបាន20ប្រមាណបាទបងប្អូនយើងបាទអីយ៉ាបាទថ្ងៃនេះសិតតលេខគូបងប្អូនយើងបាទអាយ៉ាបងប្អូនយើងបាទអានឹងមាន admin ចេះតែកំណត់ទេពុកម៉ែបងប្អូនទាំងអស់គ្នាបាទយើងបង្វិលទាំងអស់គ្នាបងប្អូនណាខ្ញុំបង្វិលបាទទាំងអស់គ្នាបងប្អូនក៏ចាំមើលខ្ញុំបង្វិលដែរបងប្អូនខ្ញុំអត់បានកំណត់ថាឲ្យចេញលេខអីលេខអីទេពុកម៉ែបងប្អូនយើងទាំងអស់គ្នាបងប្អូនណាបាទតាមបងប្អូនបាទសម្រាប់ការបង្វិលបាទជាលើកទី7បាទសម្រាប់គ្រាប់ទី4លើកទី7បាទសម្រាប់គ្រាប់ទី4បងប្អូនណាបាទតាបាទយើងចូលបានខ្ទង់ 9ទៀតហើយបងប្អូនបាទយើងចូលបានលេខ9បងប្អូនបាទតាបាទយើងបង្វិលបាទជាលើកទី8បាទសម្រាប់គ្រាប់ទី4របស់យើងបាទយើងចូលបានលេខប្រមាណបាទ9ប្រមាណចេះបាទបាទយើងចូលបានលេខ8បងប្អូនណាបាទគឺយើងបានហើយបងប្អូនណាបាទយើងមាន11មួយគ្រាប់បាទ93 22បាទជាមួយនឹង98ពុកម៉ែបងប្អូនទាំងអស់គ្នាបាទស្រាប់លេខតូចរបស់យើងបងប្អូនបាទតាបាទយើងឈានដល់ការបាទបង្វិលយកលេខធំវិញម្ដងពុកម៉ែបងប្អូនទាំងអស់គ្នាបាទសម្រាប់លេខធំបាទលេខធំលេខធំបាទលើក្របទី1បងប្អូនណាយើងចូលបានលេខបាទលេខ3ពុកម៉ែបងប្អូនទាំងអស់គ្នាបាទលេខ3បងប្អូនបាទតាបាទយើងបង្វិលបាទជាលើកទី2បាទសម្រាប់ក្របទី1បាទលេខ3រួចលេខប្រមាណទៀតចេះបាទបាទលេខ3រួចលេខ6បងប្អូនយើងបាទលេខ6បងប្អូនបាទតាបាទយើងបង្វិលបាទជាលើកទី3បាទយើងបង្វិលបាទជាលើកទី3ពុកម៉ែបងប្អូនយើងទាំងអស់គ្នាបងប្អូនបាទតាយើងចូលបានលេខប្រមាណបងប្អូនណាបាទបាទគឺយើងវិលចូលលេខ2ពុកម៉ែបងប្អូនគ្នាណាបាទ362បងប្អូនបាទ362បងបាទតាយើងវិលបាទជាលើកទី4បាទសម្រាប់គ្រាប់ទី2បាទយើងចូលបានលេខបាទលេខ2បងប្អូនយើងបាទយើងចូលបានលេខ2បងប្អូនណាបាទតាបាទយើងបង្វិលបាទជាលើកទី5លើកទី5បាទគឺយើងចូលបានលេខ1បងប្អូនអរគ្នាបាទយើងចូលបានលេខ1បងប្អូនបាទតាយើងបង្វិលបាទជាលើកទី6បាទលើកទី6បាទយើងចូលបានលេខបាទ100មក2បាទ24អធិស្ឋានបាទ214 214បងប្អូនអរគ្នាបាទតាបងប្អូនបាទលេខធំរបស់យើងយើងចូលបាន2គ្រាប់ហើយតាបាទយើងបង្វិលបាទជាលើកទី7បងប្អូនបាទសម្រាប់លេខធំបាទគ្រាប់ទី3បាទយើងចូលបានលេខ1តាបងប្អូនយើងបាទយើងចូលបានលេខ1បាទសម្រាប់គ្រាប់ទី3បាទយើងចូលបង្វិលបាទជាលើកទី8ទៅយើងក៏ចូលបានលេខ4បងប្អូនបាទចូលបានលេខ4បងប្អូនបាទតាបាទយើងបង្វិលបាទជាលើកទី9អីយ៉ាបាទគឺយើងចូលបានលេខ1ទៀតហើយពុកម៉ែបងប្អូនទាំងអស់គ្នាបងប្អូនណាចូលបានលេខ1ទៀតហើយបងប្អូនណាបាទយើងចូលបាន141បងប្អូនអរគ្នាបាទយីបាទ214បាទចេញវិលលើកក្រោយទៀតបាទចេញ1បាទ41វិញបាទពុកម៉ែបងប្អូនអរគ្នាបាទយីបាទស្តៀងគ្នាបងប្អូនយើងបាទបាទថ្ងៃបងប្អូនបាទសម្រាប់លេខធំរបស់យើងក៏យើងបានអស់ហើយបងប្អូនអរគ្នាបាទចំនួន3គ្រាប់បងប្អូនណាបាទយើងមាន3បាទ62 2 14ជាមួយនឹង141បងប្អូនអរគ្នាបងបាទហើយសម្រាប់បងប្អូនយើងឈានមកដល់លេខអូបាទសម្រាប់លេខអូរបស់យើងគឺយើងចូលបានអូ9មួយគ្រាប់ហើយបងប្អូនអរគ្នាណាបាទដោយសារតែខ្ទង់9របស់យើងគឺយើងមាន2គ្រាប់ហើយបងប្អូនបាទឥឡូវនេះយើងនៅសល់តែខ្ទង់10បាទជាមួយនឹងខ្ទង់20ទេបងប្អូនបងប្អូនគ្នាបាទហើយដូចខ្ញុំបញ្ជាក់ដែរបងប្អូនគ្នាបាទយើងវិល5ដងយើងវិលអត់ចូលលេខបងប្អូនណាយើងយកតាមពណ៌ពុកម៉ែបងប្អូនទាំងគ្នាបាទតាបាទយើងវិលបាទជាលើកទី1បាទលើកទី1បាទយើងឃើញថាយើងស្បៃបាទលើកទី1បរាជ័យបាទចូលបានលេខ8បងប្អូនបងប្អូនគ្នាបាទតាចាលេខ2បាទ10និង20តាណាចេះបាទជាមួយខ្ទង់10និងខ្ទង់20បាទយើងចូលបានលេខណាបងប្អូនណាបាទយើងចាំអត់មើលទៅបាទលើកទី2បាទយើងអត់ចូលទេបងប្អូនបាទតាយើងវិលបាទជាលើកទី3លើកនេះប្រហែលចូលហើយបាទអេអត់ចូលទេខ្វះបន្តិចទៀតបងប្អូនយើងបាទខ្វះមួយលេខទៀតបងប្អូនបាទតាបងប្អូនបាទលើកទី3រួចហើយបាទតាយើងលើកទី4បាទលើកទី4របស់យើងបាទគឺអត់ចូលទេបងប្អូនបាទតាយើងបង្វិលបាទជាលើកទី5លើកទី5បាទកុំឲ្យយូរពេកមើលបាទស៊ីម៉ោងណាបាទអាយ៉ាចូលបណ្ដោយបាទហោបលើសបន្តិចទៀតបងប្អូនយើងបាទតាមបងប្អូនណាបាទឥឡូវលើកទី5យើងវិលបានជោគជ័យទេបងបាទតាយើងយកតាមពណ៌វិញពុកម៉ែបងប្អូនបងប្អូនគ្នាណាបាទបើសិនជាយើងវិលចូលលេខបាទលេខ5លេខ9បាទគឺយើងយកខ្ទង់10បងប្អូនបាទបើសិនជាចូលបានលេខ6គឺយើងយកខ្ទង់20តោះយើងត្រៀមលើកទី6ហើយបាទសង្ស័យមិនចូលទេលើកនេះចូលបដ ாய் សង្ស័យបួយបាទនេះលើកទី6បានចូលបងប្អូនអើយបាទនេះបាទមិនបាច់ចូលខ្ទង់អីទេបាទចូលក្របបដ ாய் បងប្អូនបាទអូ10យ៉ាអូ10បងប្អូនអរគ្នាបាទតែបាទគឺយើងបានហើយបងប្អូនអរគ្នាបាទបងប្អូនបាទអូ9អូ10បងប្អូនគ្នាបាទកិច្ចបំផុតពី10បាទបាទថ្ងៃនេះបាទបង្វិលចេញលេខ1ច្រើនបងប្អូនគ្នាបាទដល់ហើយបាទលេខ1សើតែលេខ1ពុកម៉ែបងប្អូនយើងទាំងអស់គ្នាបាទសង្ស័យតែខ្ទង់10ថ្ងៃនេះមកច្រើនទេបងប្អូនយើងទាំងអស់គ្នាបាទ ហ្នឹងហើយបងប្អូនអរគ្នាណាបាទតាបាទសម្រាប់ការបង្វិលកងបាទថ្ងៃទី12បាទយើងក៏បង្វិលបាទរួចរាល់អស់ហើយបងប្អូនអរគ្នាបាទលេខតូចលេខធំលេខអូសបាទមានអស់ហើយបងប្អូនណាបាទកុំភ្លេចបាទជួយ like ជួយ share ជួយបេះដូងឲ្យមានដៃបាទ admin ម្នាក់មួយម្នាក់ពីរផងបងប្អូនអរគ្នាបាទបងប្អូនយើងដែលក្នុង page បាទក៏ជួយបាទ follow page បងប្អូនយើងដែលក្នុង channel YouTube បាទកុំភ្លេចបាទជួយចុច subscribe ដាក់រូបសញ្ញាកណ្ដឹងម្នាក់មួយម្នាក់ពីរផងពុកម៉ែបងប្អូនអរគ្នាបាទជូនពរឲ្យបងប្អូនបាទហេងហេងបាទគ្រប់ម៉ោងគ្រប់វេលាបងប្អូនបាទអរគុណបាទក៏សូមបាទជម្រាបលា។